បងប្អូនដែលក្នុងករណីមានពោះចឹកសូមបងប្អូនប្រញាប់រត់រះទៅមន្ទីរពេទ្យជាបន្ទាន់ចាព្រោះអីបើទុកហួសពេលវេលាអាចប៉ះពាល់ដល់អាយុជីវិតអញ្ចឹងដោយសារតែខ្ញុំបានទៅភូមិហើយខ្ញុំជួបអ្នកភូមិខ្ញុំក៏ឃើញគាត់ដាំដើមផ្កាម្ជុលពេជ្រហ្នឹងខ្ញុំក៏សួរនាំគាត់ទៅក៏គាត់ប្រាប់ខ្ញុំថាពោះចឹកបោចស្លឹកវាចាបោចម្ដាយបោចម្ដាយដាក់មួយតាំងកដាក់តាំងកបានលីត្របានលេទេចាក់យើងដាក់បាល់ម៉ូមកហើយពោះអីក៏ដោយនឹងពោះអីនេះមើលថាពោះចឹកមើលឲ្យតែពោះចឹកណាងពោះចឹកនោះពោះស្អីចាក់អីដែរឲ្យតែចឹកទៅផឹកតែបានដមិនជាក្រាបពឹសឃើញផឹកតែប្រមាណទេចង់និយាយថាយកកតិចវានឹងបិទកន្លែងពោះចឹកទៀតផឹកហើយយកតាំងកូនផឹកមែននឹងហើយគេយកនេះប្រមាណក៏បេះទៅឲ្យតែយើងអ្នកភូមិដែលគាត់រស់នៅឆ្ងាយដាច់ស្រយាលឬក៏ឆ្ងាយពីមន្ទីរពេទ្យគាត់ប្រើប្រាស់ថ្នាំបុរាណដើម្បីជួយសង្គ្រោះជីវិតរបស់គាត់តែប៉ុណ្ណឹង